អាចទៅបានតែលេងស្កង់កញ្ចាស់មួយគាត់ជិះទៅវត្តណាបាទស្ខ្សែស្មស្ខ្សែស្មវាមិនចេញទេគាត់ឯងលេងយកអាចាស់នៅអាថ្មីយកអាថ្មីនៅអាចាស់ចង់ដាច់ចောင်းបាទទៅពីកោកឡូបាទមិនអីទេមីងចាំខ្ញុំជូនកង់ដល់ថ្មីស្រឡាងមួយបាទបាទមីងអរគុណច្រើនឲ្យសុភី ទៅជួបលំពីដងហើយព្រមទាំងកូនមីងទៀតផងព្រោះអីមីងប្អូនរបស់ម្ដាយខ្ញុំទេអាយុប្អូនហើយមិនអីទេណាមីងចឹងចាំខ្ញុំបាទម៉ៃកមកឬក៏មកចំអល់ឬក៏តាម៉ៃជាตาរបស់ចៅខៃសឺជូនកងមីងមួយដែលបៃជីកទៅវត្តបាទកងថ្មីជ្រើងតែម្ដងប៉ុន្តែចាំសុភាពមកពីតកែវិញបាទយើងក៏សូមត្រីអទាំងអស់គ្នាបាទទៅសឹកដេកល្អ បាទខ្ញុំបាទ마이크មកក្រសួងគ្រប់ជំរាបសួរបងប្អូនទាំងអស់គ្នាដែលចែកតែជួយគ្រប់ត្រមក USKK ជារៀងរហូតមកបាទហើយខ្ញុំបាទ마이크មកក៏ពលត្រឡប់សារជាថ្មីម្ដងទៀតហើយដើម្បីបន្តនៅដំណឹងចែកជូនទៅដល់បងប្អូនយើងទាំងអស់គ្នាបានដឹងនៅដំណឹងព្រមទាំងទស្សនាយល់នៅជីវិតប៉ັດរបស់ អំស្រ័យនឹងស្រុនលឹមបាទដែលគាត់ប្រកបមុខរបរជួយទៅដល់កូនដែលខ្ញុំបាទបានជួយកូនរបស់គាត់ចំនួន100ដុល្លារដើម្បីយកទៅមើលនៅជំងឺមើលទៅមានការលំបាកបាទនោះនៅយកជិងជាងគេធ្វើជាជិងជាងផ្ទះខ្លួនព្រមទាំងនោះនៅកន្លែងដែលស្នាមដែលគេបរទេសចាស់ចាស់ នៅកាលយ៉ាងចាស់ចាស់ដែលត្រូវបានគេបរទេសហើយចំណាយកូនប្រសារគាត់នោះបានហើយធ្វើគេការសំណងក៏ជួនកាលបានជួនកាលមិនបានប្រពួនត្រូវឈឺហើយនឹងនៅពេលខែភាសាត្រូវលិចទឹកត្រឹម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 ជង្គង់ឯនោះបានហើយក៏មានជីវភាពលំបាកក្រីក្រតោកយ៉ាហើយទីទាល់ពុំមានទីពឹងអ្វីហើយចឹងទៅក៏ខ្ញុំបាន ភាសាជាមួយប្រពន្ធរបស់ខ្ញុំក៏ជួយគាត់ចំនួន100ដុល្លារដើម្បីឲ្យបានទៅព្យាបាលនៅជំងឺដែលកំពុងតាមានការលំបាកនៅក្នុងជីវិតរបស់គាត់ហើយសុភិបបានត្រូវខ្ញុំពឹងពាក់ឲ្យទៅចុះទៅថតនៅសកម្មភាពជីវិតផ្ទាល់របស់ពួកគាត់ហើយនឹងឃើញនៅម្ដាយគាត់ដែលឈ្មោះថាស្រុនលឹមបាទគាត់អាយុជាង60ឆ្នាំហើយក៏កំពុងតា ពន្យល់កម្មភាពនឹងជិញបុលកម្មដើម្បីយកថវិការជួយដល់កូនចិញ្ចឹមជីវិតបាទគឺគាត់ត្រូវបានធ្វើនាគារនេះពេញមួយថ្ងៃបងប្អូនទាំងអោកនាមើលឃើញថាបាទខ្ញុំនៅទូលកកបាទនេះគេហៅថាត្រកៀតมันមិនមែនកំព្លោកទេគឺកំព្លោកគឺវាតូចៗប៉ោងប៉ោងហើយនេះគឺជាត្រកៀតវាវែងៗហើយផ្កាវាវែងទៀតបាទ ខ្ញុំធ្លាប់ពីតូចដើរទៅរៀនឃើញផ្ការតាគៀតវែងៗណាមហັດមហັດបាទនេះគឺជាតរគៀតទេហើយគាត់បានយកនៅកំបាត់យកទៅកាត់នៅតរគៀតនេះដោយសារមានគេអ្នកនិយាយទៅរោគត្រៃគឺមានអ៊ួនមានអីចឹងទៅខ្ញុំបាទអត់សូវដឹងទេហើយគូបាតរគៀតនោះដើម្បីឲ្យមកនៅលើច្រាំងហើយគាត់ក៏ទាញយកមកកាត់ ហើយបងប្អូនទាំងអស់គ្នាឃើញថាមួយរ៉តេសនេះយ៉ាងពេញបាទហើយគាត់ត្រូវធ្វើការអស់មួយថ្ងៃទំរំរាំតែកាត់ពេញមួយរ៉តេសគឺត្រកៀតមួយដើមប្រហែលប៉ុនๆមេដៃមรียมដៃហើយត្រូវបានគាត់យកមកផ្ទះហើយសော့ទៀតបាទបងប្អូនមើលសកម្មភាពរបស់ដូនជាម្នាក់នេះកំពុងតែសော့នៅត្រកៀតទាំងអស់នេះហើយព្រមទាំងសော့ហើយគឺត្រូវយកទៅហាបាទ haul <Sanly> 21រទេះនេះគឺបានកំរៃ2កខំខិតខំប្រឹងប្រែងអស់ទំហឹងចំនួនតា1ដុល្លារ50ទេបាទស្មើនឹង6000រៀលបងប្អូនគិតមើលថា1ដុល្លារ50គឺមានតម្លៃចំពោះគាត់ប៉ុណ្ណាហើយមិនដឹងថាថ្ងៃណាពី3ថ្ងៃ4ថ្ងៃ5ថ្ងៃដែលគាត់ត្រូវបានធ្វើហើយនឹងទៅទួលយកបាននៅថាបិកាចំនួន 1ដុល្លារ50ស្មើនឹង6000រៀលបាទមើលទៅគឺឃើញគាត់ធ្វើការហត់មែនតែនទៅរំរ am បានទទួលនឹងប្រាក់នេះហើយម៉ួយដែលត្រូវមកយកនៅត្រកៀតក្រៀមនេះយកទៅចងស្វាគោគឺសាច់ក្រកគោបាទគឺគេឲ្យលុយគាត់ជាបណ្ដាក់ហើយគេយកអាចាស់ទៅមកត្រឡប់មកលឿនក្រៅវិញទៅគេឲ្យនៅថ្នាក់វិការថ្មីទៅគាត់វិញបាទ ឲ្យគាត់គឺទៅលំបាកណាស់ហើយមួយដុល្លារ50ត្រូវបានគេចម្ពាក់ហើយត្រូវបានយកតាំងហើយនៅក្រៅទើបយកមកជូនគាត់វិញហើយអ្នកទាំងអស់គ្នាគិតថាមួយដុល្លារនេះគឺមានតម្លៃមហាសាលចំពោះគាត់ព្រោះអីគាត់ត្រូវចំណាយពេលមួយថ្ងៃមួយថ្ងៃព្រមទាំងខ្លួនចាស់មានជំងឺជាប់ខ្លួនបងប្អូនទាំងអស់គ្នាក៏បានដឹងហើយថាយើងចាស់អាយុយើង60ហើយឈឺចាប់គ្រប់ទាំងអស់ គឺມັນជាមានការងាយស្រួលដូចជាយើងអាយុជាង20ទេប៉ុន្តែនេះជាបញ្ហានៃជីវិតគឺត្រូវតែខិតខំប្រឹងប្រែងមិនត្រូវខ្ជិលច្រអូសណងៃលើកដៃសុំដល់គេហើយនោះនៅដូចជាស្វាមិនចេះធ្វើសំបុកអឺលុអ៊ូលតមឬមួយក៏ត្អូនត្អែចាំទទួលតែជំនួយបាទបើមិនជាយើងមាន1000ឬក៏2000 ពី1,500គឺ3,000ដុល្លារដែលសពរជនបានឧបត្ថម្ភដើម្បីយកទៅជួយអ្នកទាំងអស់គ្នានោះគឺចំនួនច្រើនបាទឲ្យថាវិការដែលអាចចាប់ផ្ដើមមុខលបបបានដូចជាប្អូនម៉ៅអីជាដើមបាទគឺគ្មានកង់ទេបាទមានតែកង់កញ្ចាស់មួយបាទហើយតម្លៃកង់មួយ60ដុល្លារទៅ50ដុល្លារទៅ60ដុល្លារបាទហើយបើសានជា100ដុល្លារគឺយើងអាចទិញកង់ឲ្យគាត់មួយ បាទហើយនឹង40ដុល្លារយើងអាចទុកជាដើមរកស៊ីរបស់ពួកគាត់ហើយមានជាផុសតាងដល់ពតប្រកាសនៅឯនៅឯកំពង់ស្ពឺឯណោះបាទប្រវត្តិហើយនឹងសុភាពដោយនៅពេលនោះបានអាស្រ័យនឹងការដឹកជញ្ជូនដោយលោកពូដេនញូគឺក្នុងមួយមួយអាទិត្យជួលឡានគេអស់200ដុល្លារហើយខាងនោះលោកពូដេនញូបានទៅ លេងនៅស្រុកខ្មែរនឹងចូលរួមក្នុងការធ្វើសរុបរល othor ជាមួយពុវដ្ឋនិងពុតៈហើយក៏បានអាស្រ័យឡាននោះឲ្យបានទៅជួបបងអូនស្រីបងអូនស្រីខឿននិងបងអូនស្រីខុំហើយក៏បានប្រកាសបានទទួលលទ្ធហវិការខ្លះខ្លះចំនួនតែ40ដុល្លារប៉ុណ្ណោះបាទគាត់អាចបើកមុខរបរហើយនឹងរកនៅអវ័យអវ័យបានចំណាយ10,000 20,000 30,000ជាជាងគាត់រើសកំប៉ុងទៅទៀតបាទហើយបើតបមក ក៏បាទត្រូវបានខ្ញុំប្រកាសទៅបានថាវិការខ្លះទិញកង់ឲ្យគាត់មួយស្មើនឹងយន្តហោះបាទគឺមានតម្លាយចំពោះគាត់ណាគឺជាងឡានទៅទៀតបាទអញ្ចឹងបានអត្តន័យទាំងអស់នេះដែលខ្ញុំបាទលើកយកមកបើ srand ជាយើងធ្វើផ្ទះឲ្យស្វានៅព្រោះស្វាអត់ចេះធ្វើសំបុកទេបាទហើយស្វាក៏អត់ចេះប្រកបមុខរបរដែរបាទធ្វើផ្ទះឲ្យស្វានៅឲ្យលុយស្វាចាយទៅទទួលចំនួនដូចជាចែក ស្វាមិនចេះរោគអីទាំងអស់បាទហើយមានតែលើកដៃសុំនៅជំនួយទាំងអស់នោះប៉ុន្តែប្រាក់100ដុល្លារបើយើងជួយទៅដូចដូចជាបងម៉ៅដូចជាប្អូនខឿននឹងបងខុំនិងអ្នកដទៃផ្សេងផ្សេងទៀតគឺ100ដុល្លារជាប្រាក់មួយដកក្រៃលែងអាចជួយទៅដល់ពួកគាត់ដែលពួកគាត់មិនមានការខ្ជិលច្រើអស់ពួកគាត់មានកិត្តិល្អគំនិតល្អនិងទទួលយកនៅសេចក្តីល្អការណែនាំរបស់សុភី ពេងជុភិបឬមួយក៏ពូតៈឬមួយក៏ពូវត្តគឺរាវុធនឹងឯងបាទឲ្យជួយតម្រង់នៅផ្លូវជួយផ្ដាល់នៅយុបលក្នុងការកាត់ខំប្រាំងប្រែងរកមករបរនិងបង្កើតមករបរផ្សេងផ្សេងឲ្យយើងបានជួយពួកគាត់យ៉ាងច្រើនណាស់បាទហើយបងប្អូនក៏បាន ឃើញនៅខ្សែវីដេអូទាំងអស់នេះហើយដែលខ្ញុំបាទបាទបញ្ជាក់ប្រាប់នឹងវីដេអូចាស់ចាស់យ៉ាងខ្លើនប៉ុន្តែពួកគាត់នៅតែមានការរស់នៅហើយមានមានន័យថាវីដេអូចាស់ចាស់ គឺបាទនៅរូបពួកគាត់ទេបាទគឺពួកគាត់នៅតែទីនោះដដែលបងប្អូនឃើញបើមានសទ្ធាជ្រះថ្លាឬអាណិតអាសូរទៅដល់ពួកគាត់បាទនេះមិនមែនជាការរីអង្គ ih ខ្ញុំបាននិយាយហ ாய் និយាយទៀតគឺគ្រាន់តែការផ្ដល់នៅដំណឹងសម្រាប់បងប្អូនទាំងអស់គ្នាបើបងប្អូនទាំងអស់គ្នាមានទឹកចិត្តមេត្តាករណាជួយរំលែកនៅសក្តីទុករបស់គាត់ផ្ដល់នៅអង្គ ដោយជាប្រាក់1ដុល្លារអង្គរ1កាចប់ប្រាក់5ដុល្លារអីជាដើមនឹងចាំជិតបងប្អូនតាមសុធារបស់បងប្អូនតាមបងប្អូនដែលអាចលះបងបានបងប្អូនអាចចំណាយបានបន្ទော်ពីសល់ពីការចាយវាយបាទគឺ1ដុល្លារមានតម្លៃណាស់5ដុល្លារមានតម្លៃណាស់មិនមែន2500 3000មានតម្លៃទេបាទចំពោះពួកគាត់បើខ្ញុំទទួលថាវិការបានត្រឹមតែ2500បាទខ្ញុំនឹង ជួយបង្កើតមុខរបរពួកគាត់បានយ៉ាងច្រើនអ្នកបាទយើងគិតមើលបើសិនជា100ក្នុងម្នាក់យើងបង្កើតមុខរបរហើយយើងអាចជួយទៅដល់ពួកគាត់25អ្នកឯនោះបាទហើយបង្កើតមុខរបរបានចំនួន25មុខរបរផងដែរបាទចំនួន2500ដុល្លារបាទបាទយើងឲ្យគាត់200ដុល្លារម្នាក់ 2500ឥឡូវយើងថា2600ទៅចុះបាទក្នុង1000យើងជួយគាត់បាន5នាក់ហើយ1000ទៀត5នាក់ទៀតត្រូវ10នាក់ហើយ600ទៀតគឺជួយគាត់បាន3នាក់ទៀតគឺយើងសរុបទៅគឺយើងជួយបានចំនួន13នាក់គឺ2500បាទយើងឃើញថាលទ្ធផលបានយ៉ាងល្អបំផុតយើងចំណាយទៅលើអ្វី តែយើងជួយគាត់តែម្ដងហើយគាត់អាចប្រព្រឹត្តគាត់អាចប្រកបមកល្បអខិតខំប្រឹងប្រែងចិញ្ចឹមជីវិតរបស់គាត់បានជារៀងរហូតទៅបាទបងប្អូនឃើញថាប្រយោជន៍ទេបាទអានយើងត្រូវបង្រៀនគាត់ឲ្យរកត្រីយើងមិនត្រូវទៅរកត្រីយកមកឲ្យគាត់ទេបាទការជួយយ៉ាងនេះ មានការខាតបង់យ៉ាងក្រៃលែងចំពោះអ្នកដែលខិតខំប្រឹងប្រែងធ្វើកិច្ចការនៅក្នុងប្រទេសក្រៅឬមួយក៏សហរដ្ឋអាមេរិកទាំងមូលបងប្អូនទាំងអស់គ្នាក៏បានដឹងហើយថាបាទការធ្វើកិច្ចការទាំងនេះគឺយ៉ាប់យ៉ឺនយ៉ាប់លំបាកនៅក្នុងការធ្វើហើយនឹងប្រានៅកម្លាំងយ៉ាងអស់ទំហឹងព្រមទាំង stress ទៀតផងដើម្បីទទួលបានលទ្ធផលនៃធមិកាទាំងអស់នេះ ខ <laughs> <a đem fundamentals dragging> ្ញុំមួយឆ្នាំមិនសល់1000ដុល្លារផងបាទគឺមានការលំបាកបងប្អូនជ្រៀបហើយបាទអញ្ចឹងជម្រាបដំណឹងអំពីអ៊ំសុរុនលឹមដែលកាត់នៅត្រកៀតដើម្បីចិញ្ចឹមជីវិតមានប្រហែលប៉ុណ្ណេះបងប្អូនទាំងអស់គ្នាចង់ជួយគាត់ក៏សូមទំនាក់ដំណងខ្ញុំបាទឆាកលី মাই កលម៉ុក Facebook របស់ខ្ញុំឬក៏លេខធនាគារ pon នៅខាងក្រោម980 6363734ហើយនឹងនេះគឺជាលេខទូរស័ព្ទរបស់ពូតពូលគឺភេងសុភាពគឺហ្វេសប៊ុករបស់គាត់បាទគឺជាហ្វេសប៊ុករបស់គាត់ហើយលេខរបស់គាត់ដាក់នៅខាងលើបាទហើយនេះគឺជាហ្វេសប៊ុករបស់ពូវុតពូពូវុតវុតហើយគឺជាលេខទូរស័ព្ទរបស់គាត់បងប្អូនអាច តើគាត់តើគាត់តំណែងតំណងគាត់ទៅភិក្សាអំពីកិច្ចការទាំងអស់នោះបងប្អូនដែរចង់ធ្វើនិងចង់ជួយទៅដល់ពួកគាត់បាទយ៉ាងនេះបាទម៉ៃក៏មកក៏សូមអបអស្ចារ្យរង់កំហុសឆ្គងសូមគោរពលាមានប្រមាណប៉ុណ្ណេះនិងវល់ត្រឡប់ជួបបងប្អូនសារជាថ្មីម្ដងទៀតមុននឹងទៅបងប្អូនទាំងអស់គ្នាយល់ថានេះជារឿងល្អសក្តិដ៏ល្អនិងភាពស្មោះត្រង់និងយុត្តិធម៌ សូមបងប្អូនជួយចុច subscribe មួយម្នាក់ដើម្បីជួយគាំទ្រព្រមទាំងកុំភ្លេចចុចនៅ notification bell គឺសញ្ញាកណ្ដឹងដើម្បីទទួលបាននៅដំណឹងថ្មីថ្មីពីខ្ញុំបាទไมក្រូម៉កឬក៏ម៉កសំអល់ឬក៏តាម៉ៃជាតារបស់ចៅកៃសឺបាទនិងព្រេងសុភាពគឺពុតឬក៏ពុវត្តបាទអញ្ចឹងសុខស្បាយទាំងអស់គ្នាសូមជម្រាបលាបាទបាយបាយ